ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមកស្ដាប់ការអានអត្ថបទដែលមានខ្លឹមសារថាឃុំមួយចំនួននៅកោះកុងភ្លៀងធ្លាក់មិនដាច់ធ្វើឲ្យចំនួនលិចផ្ទះដំណាំនិងហូរច្រាំងដាច់ផ្លូវលំមួយចំនួនក្រសួងធនធានទឹកនិងឧតុនិយមនៅរុស្ស៊ីថ្ងៃទី4ខែសីហាឆ្នាំ2023នេះបានបញ្ជាក់ឲ្យបានដឹងថានៅខេត្តកោះកុងបានតលវេលានេះភ្លៀងនៅតែបន្តធ្លាក់មិនដាច់ក្នុងកម្រិតពីខ្សោយទៅមធ្យមនៅក្នុងស្រុកថ្មប្រាំងដែលធ្វើឲ្យជន់លិចផ្ទះដំណាំនិងហូរច្រាំងដាច់ផ្លូវលំមួយចំនួនក្នុងឃុំរិស្សីចំឃុំដូនទៅនិងឃុំជំនប់សូមរំលឹកផងដែរថានៅព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2023ក្រសួងធនធានទឹកនិងឧតុនិយមធ្លាប់បានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី2ដល់ថ្ងៃទី8ខែសីហាឆ្នាំ2023ខាងមុខឲ្យបានដឹងថាសប្តាហ៍ដំបូងនៃខែសីហាឆ្នាំ2023កម្ពុជានឹងទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបអូសបន្លាយលើភាគខាងជើងប្រទេសឡាវនិងប្រទេសវៀតណាមគូផ្សំនឹងខ្យល់មូសុងទីក្នុងកម្រិតមធ្យមហើយក្នុងមហាសមុទ្រប៉ាស៊ីហ្វិកឈ្មោះហានូកំពុងធ្វើដំណើរឆ្ពោះទៅភាគខាងកើតប្រទេសចិនស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់មាត់សមុទ្រសីតុណ្ហភាពអតិបរមាមានពី22អង្សាសេទៅ24អង្សាសេអង្សាសេទៅ31អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅបង្គោលលាយផ្សំដោយផ្គរនិងរន្ទះនិងខ្យល់កន្ត្រាក់ហើយនៅលើផ្ទៃសមុទ្រនឹងមានខ្យល់បក់អូសខ្លាំងព្រមទាំងរលកសមុទ្រមានកម្ពស់ខ្ពស់